ដើម្បីឲ្យសាសនានឹងស្ថិតនៅលើប្រទេសណាមួយលើពិភពលោកនេះស្ថិតនៅគង់វង្សបានទាល់តែបរិស័ទត្រូវសម្លឹងទៅមើលវត្ថុ6យ៉ាងទាល់តែថែរក្សាវត្ថុ6យ៉ាងគេថាវប្បធម៌សាសនារលត់ជាតិរលាយវប្បធម៌ពន្ធរាយជាតិថ្កើងថ្កានឥឡូវដើម្បីឲ្យសាសនាតាំងស្ថិតនៅប្រទេសណាមួយជាប់លាប់បានទាល់តែរក្សាវត្ថុ6យ៉ាងតើ6យ៉ាងនោះស្អីខ្លះទី1ពុទ្ធសាសនដ្ឋានចង់ឲ្យវត្តចង់ឲ្យសាសនានៅតាំងនៅភូមិស្រុកណាទាល់តែកន្លែងនឹងមានដីសម្រាប់សាសនាដីសម្រាប់សាសនាគឺដីយើងធ្វើវត្តនឹងហើយចឹងបានញោមមានប្រសាសន៍មិញថាញោមម្ចាស់អ្នកឧបថៈឧបត្ថម្ភកសាងនឹងកាប់តាំងពីព្រៃតាំងពីស្បូវមុនគេខំមកកសាងបកបកើតឲ្យទៅជាវត្តទាល់តែមានពុទ្ធសាសនដ្ឋានសិនបានសាសនានឹងតាំងនៅបានបើសាសនានៅតែក្នុងចិត្តមនុស្សនឹងស្លាប់ទៅយកទៅជាមួយបាត់អ្នកក្រោយអត់មានសល់អីទេអញ្ចឹងទាល់តែមានពុទ្ធសាសនដ្ឋានបន្សល់ទីតាំងកន្លែងនឹងទុកសម្រាប់ក្មេងជំនាន់ក្រោយបានជានៅភូមិឥណ្ឌានេប៉ាល់លង្កាពពុទ្ធព្រះអង្គត្រាស់ដឹងប្រសូតនៅឥណ្ឌានៅនេប៉ាល់ហើយឥឡូវព្រះអង្គប្រនិព្វានបាត់ហើយប៉ុន្តែមនុស្សគេផ្អើលទៅនេប៉ាល់ទៅឥណ្ឌាលាន់ហ្នឹងដោយសារវានៅមានទីតាំងទីឋានកន្លែងព្រះហ្នឹងបានគេទៅគោរពប៉ុន្តែបើព្រះមែនទែនអត់នៅទេនិព្វានបាត់ហើយអញ្ចឹងទី1ត្រូវមានដីមានទីតាំងកន្លែងសម្រាប់សាសនាឥឡូវយើងកំពុងតែធ្វើហើយមានហើយទី2ពុទ្ធសាសនវត្ថុហើយបើមានតែដីវាអត់មានស្អីស្អីនៅក្នុងហ្នឹងវាយ៉ាងម៉េចទៅតលតែមានវត្ថុទៀតវត្ថុហ្នឹងស្អីខ្លះមានតាំងពីលបងមានតាំងពីខ្លោងទ្វារពីពិហារពីកុដិសាលាបធ្នោបច្ចេតដីប្រស្រីព្រះមហាពោធិព្រឹក្សបត្រៃបីដកមានទូមានរូបព្រះមានអីចឹងទៅបានវាសំថាវត្តហើយបើមានតែដីលបងព័ទ្ធជុំវិញមានតែដីលោគេដាក់លក់បើដូច្នេះហើយវាមិនដឹងថាដីចំការឬដីអីតលតែមានវត្ថុសាសនាឥឡូវយើងកំពុងកសាងវត្ថុសាសនាដូចជាកុដិសាលាព្រះវិហារជាដើមហ្នឹងទី3គេហៅថាពុទ្ធសាសនបុគ្គលឬពុទ្ធសាសនិកជនតលមានមនុស្សបើមានតែដីមានតែវិហារមានតែទីកន្លែងប៉ុន្តែអត់មានមនុស្សជឿអត់មានមនុស្សមកមិនដឹងធ្វើសាលាដើម្បីអីហើយក៏មិនដឹងធ្វើពហិដើម្បីអីតលតែមានមនុស្សអ្នកគ្រប់គ្រងអាហ្នឹងទី3ហើយទី4ពុទ្ធសាសនបដិបត្តិបើមានមនុស្សនឹងហើយមនុស្សមកធ្វើមុខលែងឡងដាក់គ្នាមិនដឹងធ្វើម៉េចតលតែមនុស្សនឹងមកបដិបត្តិចែកជាពួកអ្នកណាមានសទ្ធាបួសជាប្រសង់ភិក្ខុសាមណេរអ្នកខ្លះធ្វើដូនជីតាជីអ្នកខ្លះធ្វើអាចារ្យអ្នកខ្លះធ្វើយាយតាអ្នកខ្លះធ្វើចុងភៅអ្នកខ្លះធ្វើអ្នកអនាម័យអ្នកខ្លះអ្នកសម្អាតអ្នកខ្លះអ្នកកាន់បជីអញ្ចឹងទៅកុំដដើមគ្នាធ្វើប្រធានទាំងអស់គ្នាអីធ្វើសមាជិកខ្លះទៅធ្វើអ្នកគ្រប់គ្រងខ្លះទៅធ្វើអ្នកឧបត្ថម្ភខ្លះទៅអញ្ចឹងតលមានអ្នកបរិអ្នកបដិបត្តិរសាសិល5ចាំសិល8អ្នកចាំឲ្យទៀនអ្នកចាំធ្វើអាចារ្យអញ្ចឹងមកចឹងតលមានអ្នកបដិបត្តិមួយទៀតទី5ពុទ្ធសាសនធម៌បើសិនជាមិននាំគ្នារៀនធម៌ទេមិនដឹងវេថាម៉េចមិនដឹងសូត្រថាម៉េចអ្នកចូលមកក្រោយក៏មិនដឹងថាម៉េចដែរតលតែអ្នកមុននឹងបង្រៀនអ្នកក្រោយឲ្យចេះសូត្រធម៌ទាំងអស់គ្នាទី6ពុទ្ធសាសនវិធីត្រូវថែរក្សាវិធីសាសនាទាំងអស់ឡើងវិញវិធីធ្វើនៅកន្លែងហ្នឹងមានអីខ្លះមានបនចូលឆ្នាំបនភ្ជុំបិណ្ឌបនកឋិនបនផ្កាបនវេដាកោជុកបួសនាគមៀកកបូជាវិសាកបូជាឆ្លងពហិបចុះសីមាជាដើមពិធីរបស់សាសនាត្រូវធ្វើនៅទីកន្លែងនេះអញ្ចឹងសាសនានឹងតាំងមមនៅតំណឹងហើយអត់បាត់ទេភេទអ្នកបួសក៏មានវិធីក៏មានធម៌អាក៏មានអ្នកមកធ្វើទានក៏មានវត្ថុក៏មានដីក៏មានប្រទេសណាមានរបស់ប៉ុណ្ណឹងសាសនានឹងតាំងនៅមមហើយបើបាត់អានឹងចេញបាត់ជាតិបាត់សាសនាហើយណាញោមណាចឹងបានយើងកំពុងតែខំដើម្បីកសាងជួយជាតិផងជួយសាសនាផងជួយរូបរាងខ្លួនឯងផងនិងឧទ្ទិសផលជូនដល់ដូនតាផងជាពិសេសបន្សល់ស្នាដៃទុកដល់ក្មេង